ស្ពាយកុំព្យូទ័រមកត្រៀមកៃឡូត្រូវធ្វើការងារប៉ុន្តែមុនហ្នឹងកុំព្យូទ័របើកមកវាគាំងគីបອດអត់ដើរបើកចេញមួយផ្លែតដើរមួយផ្លែតអត់ហើយតែមានកសោះខ្ញុំខ្មែរភាសាយើងយកបតុយហែមកពីផ្ទះណាហើយតែសាច់មឹកឈូឈូពេញតបាយអត់ក៏ហ្នឹងអានេះមានធัวមិនមានបាត់តែវាជិតឆ្នាំទៀតហ្នឹងជូអែមហ្នឹងបងជូអែមមិនមានចាំបងលួតអីយកមកដល់នេះនេះឯងមើលដល់សុខគេតាមកមកថ្ងៃពេកចាត្រូវទិញបានស្វាយបានទៅបន្លែសាច់មឹកហើយត្របបែកមានតែតិចតួចទេមានតែធំធំសោមកមកយើងមករកប្រទេលអានេះបាត់ថាអានេះបាត់អាហ្នឹងលីអត់ប៉ុណ្ណឹងមែននេះមិនចាម៉ានេះណាំអាហ្នឹងលើខ្លួនហើយលើទិញនំប៉ាំងអាំងហើយទៅទៀតយើងទៅរកន្លែងញ៉ាំបាយលើយើងមកដល់មាត់ទន្លេឡើងសេះហើយឡើងញ៉ាំបាយយើងទិញកាតេហ្នឹងតែកន្លែងនេះមនុស្សច្រើនយើងទៅហៅមើលកន្លែងផ្សេងទៅវាកដាវាទៅជាប់ផ្លូវចុះអីហើយគេជិះទៅមកច្រើនហ៎ឥឡូវយើងមករកកន្លែងញ៉ាំបាយបានហើយអេស្អាតមែនតើនេះជាបើយើងមានកូនតុកហ៎ដាក់មកឈុតនៅមុខនេះមកអង្គុយមើលទៅមាត់តឡេស្អាតហ្មងណានេះអ្នកគ្នាមើលបយូទៅមាត់តឡេគឺថាស្រស់ស្រាយមែនតែនអូខេឥឡូវរៀបចំញ៉ាំបាយសិននេះគេអានេះទឹកសមុទ្រទឹកដៃត្រែងដៃត្រែងអត់ច្បាស់តិចទៀតប្រហែលអាចចូលទៅកាហ្វេនៅខ្លាញ់មិញតែចាំមើលជាក់ស្ដែងឥឡូវបន្លែកបៃងៀតហើយសាច់មឹកទឹកបើអែមតែនអានេះយើងអង្គុយជាប់ដៃផេកហ្មងអានេះហៅប្រេកហ្នឹងស្អាតបងឡៃហ្នឹងអូអាហ្នឹងសាច់មឹកមែនតើណាដឹងមឹកមែនតើក៏មឹកខ្លាំងខ្លាយសាច់មឹកមែនតើគេមិនលក់ឲ្យយើងមួយថង15000ឥឡូវយើងចេញតាទៅវិញហើយយើងឈប់ PTT ចូលបន្ទប់ទឹកសិនឥឡូវម៉ោងប្រហែល2កន្លះហ្នឹងហើយយើងសូត្រចេញទៅវិញតិចអ្នកនរគ្នាឥឡូវមកដល់ផ្ទះហើយមកដល់ផ្ទះគឺយើងត្រូវមើលដំណាំរុក្ខជាតិយើងជាត្រី
ត្រូវការទឹកតើអត់ស្រោចទឹកទេជប៉ុនអស់អូខេអរគុណអ្នកនាងបាយ